សម្ដេចព្រះធម្មលិខិតលោកតាប៉ុកសុគតក្នុងថ្ងៃបុណ្យមាឃបូជានាឆ្នាំ1858វេលាម៉ោង8យប់ថ្ងៃពេញបរមីខែមាឃឆ្នាំមមីសម្រិតស័ក្តិព្រះពុទ្ធសករាជ2404ក្នុងបរិវេណវត្តព្រះសុគន្ធមានបុណ្យផែនដីសម្ដេចព្រះហរិររាមាឥសរាធិបតីព្រះអង្គឌួងសំឡេងកាំជ្រួចបន្លឺឡើងផោងផាំងរន្ធាន់សូរគ្នាផ្អើលអស់ទេពនិករអមរមេឃទាំងឡាយរាត្រីថ្ងៃ15កើតខែមាឃនាឆ្នាំនេះបើយើងមើលពីផែនភស្តុភារឆ្ពោះទៅលើវិហារត្រង់នោះយើងនឹងបានឃើញពន្លឺនៃដួងព្រះចន្ទ្រានិងរស្មីដួងផ្កាយរាប់សិបលានកោដកំពុងតែផ្ចាលរាំងសីឌឺបញ្ចើចដាក់ភាពអន្តការមិនត្រឹមតែប៉ុណ្ណោះភ្លើងគោមទាំងឡាយនៃពុទ្ធសាសនិកជនខ្មែរលាវនិងសៀមដែលប្រជុំគ្នាមកលេងបុណ្យមាឃបូជានៅវត្តព្រះសុគន្ធមានបុណ្យបង្ហោះឡើងភ្លឺប្រងព្រាតចូលខ្លួនជំតែងកាយជួយដួងព្រះចន្ទ្រាទាំងឥតគេដង្ហោយហៅឲ្យជួយសោះឡើយពន្លឺទាំងនេះហើយបានធ្វើឲ្យរាត្រីកាលនៃក្រុងឧដុង្គមានជ័យនាវេលារាត្រីនេះស្រស់ស្អាតរកអ្វីមកបរិយាយឲ្យអស់ពាក្យពុំបានសោះឡើយណែនេនប្រែងគុណម្ចាស់ឆាប់និមន្តចុះទៅក្រោមជាបញ្ញាប់ហើយទៅប្រាប់ចឹកម៉ៅឲ្យផ្អាកបាញ់កាំជ្រួចមួយរយៈសិនព្រោះថាសម្ដេចព្រះអង្គមិនស្រួលប្រកាយទេនៅវេលាឥឡូវនេះអាចារ្យប្រាក់ក្នុងវ័យ60ឆ្នាំប្លាយនិយាយបង្គាប់ទៅកូននេនប្រែងរួចលោកលួនចូលទៅក្បែរក្រឡាបន្ទុំរបស់សម្ដេចព្រះធម្មលិខិតលោកតាប៉ុកដែលព្រះអង្គកំពុងផ្ទុំអាពាហ៍តាប្រាក់មកដល់ហើយអញ្ជើញចូលមកតើអើយសម្ដេចយើងព្រះអង្គមិនស្រួលទេព្រះរោគឃើញថាមិនធាសោះឡើយហើយព្រឹកមិញនេះអាត្មាឲ្យស្មានវ៉ែនសរសេរចុតម៉ាយប្តឹងជំរាបដល់ព្រះរាជការនឹងលួងរួចហើយនឹងឮថាស្អែកនេះព្រះអង្គម្ចាស់ចលឹងនិងសម្ដេចព្រះបយោអ្នកម្នាងប៉ែនស្ដេចយាងមកសួរព្រះរោគនឹងនាំពេទ្យចិនមកផងតែប្រាក់ឯងមានបានយករឿងសម្ដេចអាពាហ៍នេះទៅជំរាបអ្នកជំទាវហងហើយឬនៅព្រះពុទ្ធវង្សលោកតាព្រើយព្រះចៅអាវាសវត្តស្រះលួងក្នុងព្រះជន្មាយុ74វស្សាដែលព្រះអង្គបាននិមន្តមកសួរព្រះរោគសម្ដេចព្រះធម្មលិខិតនោះព្រះអង្គមានព្រះសង្ឃដីកាសួរទៅអាចារ្យប្រាក់ក៏តបករណាព្រះគុណម្ចាស់កណាខ្ញុំនេះបានជម្រាបរួចហើយបន្តិចទៀតនេះលោកជំទាវនឹងអញ្ជើញមកដល់ហើយទៀនអ្នកជំទាវហងមានរាងស្គមស្វាហាប់ស្លៀកក្បិនពណ៌ត្នោតចាស់អាវកមូលមានពីនាកន្សែងផងស្រីចំណាស់មានវ័យ71ឆ្នាំជាអ្នកមេម៉ាយអតីតភរិយារបស់សពលោកអ្នកអុកញ៉ាបវររាជាអង្គជិះលើរទេះកឹងទាំងយប់ខំស្កាត់មកពីកំពង់ពោធិ៍លួងដោយមានបាវបំរើស្រីប្រុស2នាក់ដង្ហែមកតាមជាមួយផងចូលមកដល់ខ្លោងទ្វារវត្តមនុស្សអ៊ូអបែរក្រលះភ្នែកចេញពីវងភ្លើងគោមរួចនាំគ្នាសម្លឹងមើលទៅរទេះកឹងប្រុសខ្លះប្រញាប់ក្រវ៉ាត់ចង្កេះនឹងក្រមាខ្លះក្រាបសំពះរីឯក្រុមស្រីខ្លះវិញលើកដៃគំនាបសំពះត្បិតឃើញដេចជះអ្នកជំទាវបានអញ្ជើញមកដល់បើទោះបីជាលោកអ្នកអុកញ៉ាបវររាជាអង្គនេះអស់បន់ទៅហើយជាង3ឆ្នាំក៏ដោយតែកំអែលបនអំណាចរបស់លោកហាក់ដូចជាមិនងាយសាបរលាបសោះឡើយកំអែលនេះហើយដែលជាខែលនិងជាគ្រឿងរក្សាជំទាវហង្សឲ្យក្រៃរឹកកាន់តែសម្បើមថែមទៀតអញ្ជើញអ្នកជំទាវឡើងទៅកត់ខាងស្ដាំនេះទៅទៀតខ្ញុំប្របាទបរទេសយកទៅទុកនៅម្ខាងកុំឲ្យចង្អៀតបនគេណែមេខ្វាន់ហងចុះទៅតាមអ្នកជំទាវជាបញ្ញាប់រួចហើយយកកត្រកស្លាមលូនិងកថោស្ដោះទៅមាត់ទៅផងអាមើដែលជាបាវបរទេសកឹងជូនអ្នកជំទាវក្រាបសំពះអញ្ជើញអ្នកជំទាវចុះនិងបានយករទេះទៅទុកនៅទីគួរសមរួចអាក៏ស្រែកបង្គាប់ទៅនាងវ៉ាតនិងនាងវ៉ាន់ដែលជាបាវស្រីអង្គុយនៅខាងក្រោយរទេះនោះប្រញាប់ចុះទៅតាមអ្នកជំទាវសម្ដេចនេះព្រះអង្គឮខ្ញុំកណាហៅទៀតខ្ញុំនេះមិនហងណាក្រោយពីក្រាបសំពះថ្វាយបង្គំសម្ដេចព្រះធម្មលិខិតនិងព្រះពុទ្ធវង្សរួចហើយអ្នកជំទាវយើងលោកលួនទៅគៀកនឹងក្រឡាបន្ទុំលោកតាប៉ុកលោកហៅថ្នមទៅសម្ដេចតែសម្ដេចព្រះអង្គមិនតបតឡើយមិនអស់ចិត្តអ្នកជំទាវក៏ហៅម្ដងទៀតសម្ដេចឮខ្ញុំ
កាលណានិយាយទៅទៀតនេះខ្ញុំមិនហងណាយប់មិញនេះខ្ញុំកាលណាបានយល់សពឃើញញោមម៉ែនឹងឡើងមកថ្វាយបង្គំសម្ដេចដល់លើកុដិប្រហែលជាលោកបានជ្រាបហើយថាសម្ដេចព្រះអង្គអាពាហ៍មើលទៅនេះសម្ដេចឮខ្ញុំនិយាយទេត្បិតថាជាបងប្អូនដែលមានបេដាផ្សេងគ្នាក៏ពិតមែនតែអ្នកជំទាវហង្សលោកមិនដែលចោលសម្ដេចព្រះធម្មលិខិតដែលជាបងមានមេដារួមមូលមួយគ្នានោះទេជារឿយៗលោកតែងតែផ្ញើនេះផ្ញើនោះមកថ្វាយប្រគេនសម្ដេចមិនដែលខកខានឡើយដោយឃើញថាស្ងប់ស្ងៀមមិនឮសូរសំឡេងតបឬសម្គាល់តបអ្វីខ្លះពីសម្ដេចនោះព្រះពុទ្ធវង្សលោកតាព្រើយលើកហាត់ទៅស្ទាបរួចព្រះអង្គក៏មានសង្ឃដីកាថាញោមអើយសម្ដេចសុគតហើយណាមោសម្ដេចព្រះធម្មលិខិតលោកតាប៉ុកព្រះជន្មាយុ88វស្សាព្រះភ្នោះបាន83ព្រះវស្សាជាព្រះចៅអាវាសវត្តព្រះសុគន្ធមានបុណ្យក្រុងឧដុង្គមានជ័យព្រះអង្គសុគតនៅវេលាម៉ោង 10:19 នាទីយប់នាថ្ងៃ15កើតខែមាឃក្នុងថ្ងៃបុណ្យមាឃបូជាឆ្នាំមមីសម្រិតស័កព្រះពុទ្ធសករាជរំលងបាន2402ឆ្នាំ